ok số sẽ này chương nàyយើងតទៀតតទៅទៅនឹង HTML chương nàyយើងរៀនតទៅនឹងនៅក្នុង head tag ហ្មងចឹងកាលពីទូទៅពីដើមមកគឺយើងរៀនតទៅតែនៅក្នុង body tag ទេតែលើនេះយើងរៀនតទៅនឹង head tag អូខេអញ្ចឹងអានេះវាមាននិយាយថា tag មួយចំនួនដែលយើងត្រូវប្រើនៅក្នុង head tag ហ្នឹងអូខេទី1តទៅទៅនឹងយើងប្រើ meta ណា meta tag ហើយដាក់nó name attribute name ហើយវាយពាក្យថា keyword ណាបាយត្រូវណា keyword ហើយ content ណា content ហ្នឹងវាយ keyword របស់យើងចូលមកអីទៅជា keyword គឺជាពាក្យដែលគេអាចស្វែងរកមានន័យថាគេអាចស្វែងរក website របស់យើងឧទាហរណ៍ថាយើងមាន website មួយដូចថាខ្ញុំដាក់ថា one-sala ចុះអូខេ one-sala.com អូខេយើង slow ទេ internet អូខេ one-sala តែជាក់ស្ដែងនេះគេស្គាល់ឈ្មោះ one-sala ទេណាគេគណថាគេស្គាល់ឈ្មោះហ្មងថា one-sala នេះឈ្មោះនេះ domain name one-sala.com ចុះបើកាន់តែគេស្គាល់ទេឧទាហរណ៍ថាគេចង់រៀនតទៅនឹង CSS អញ្ចឹងទៅ one-sala ក៏មាន course តទៅនឹងភាសា CSS ភាសាផ្សេងៗចឹងទៅណា CSS ចឹងទៅយើងវាយមក CSS ចឹងវា rank មកហើយណា rank មកហើយកណ្ដាល keyword យើងល្អដាក់ទៅត្រូវគឺវា rank មកខាងលើណាគឺវា rank មកនេះឲ្យយើងជ្រើសរើសចឹងណាអាហ្នឹងករណីដែលយើងមិនស្គាល់អីឈ្មោះ domain name ใน website ហ្នឹងអូខេអញ្ចឹងគឺយើងដាក់ keyword ហ្នឹងបែបហ្នឹងឯងអូខេមួយទៀតតទៅនឹង description នេះកើតឡើងនៅកន្លែងណា description នេះកើតឡើងនៅកន្លែងនេះបងប្អូននេះឃើញទេនេះ description ហ្នឹងជាការ describe អំពី website របស់យើងណានៅ interface កន្លែងហ្នឹងគឺវាកន្លែងហ្នឹងឯងតទៅនឹង description អញ្ចឹងយើងសរសេរមកឃើញទេ meta name ដូចគ្នាប្រើអី description ហើយ content នេះសរសេរក្នុងនេះមកអូខេ relative content ហើយសរសេរ description របស់យើងចូលក្នុងហ្នឹងមកមួយទៀតតទៅនឹង meta name report អានេះមិនបាច់ភ័យទេគឺវាយមកវាមានអូតូហើយណាឥឡូវយើងទៅបើក Visual Studio Code របស់យើងណាឥឡូវខ្ញុំលុបចោលអូខេខ្ញុំលុបចោលណាយើងវាយពាក្យថា HTML អូខេ HTML5 enter មកអរគ្នាឃើញទេមានមកស្រាប់ណាមានមកស្រាប់អូខេអញ្ចឹងអាហ្នឹងតទៅនឹង responsive ដែរតទៅនឹង website របស់យើងវានេះបញ្ហាឡើយនេះដល់ពេលដែលយើងអត់ដាក់អាហ្នឹងគឺរូបភាពរបស់យើងបែបនេះដល់ពេលយើងប្រើក្នុងទំហំទូរស័ព្ទមានន័យថារូបភាពរបស់យើងរួមតែអញ្ចឹងហើយអក្សរនេះមួយវែងឡាយមកតែឯងអូខេតែដល់ពេលយើងប្រើ meta viewport ហ្នឹងឯង sorry name ហើយ viewport យើងឃើញរូបភាពគឺបែបនេះណាគឺវាស្មើជាមួយនិយាយទៅអាចនិយាយថា responsive អូខេប៉ុន្តែនេះជាផ្នែកមួយនៃ responsive ណាមិនមែនដាក់តែប៉ុណ្្នឹងហើយ responsive ហ្មងណាអត់ទេតើយើងនិយាយទៅដល់ CSS ទៀតណាមិនមែនដាក់តែ meta viewport ហើយ content ហើយ AY initial site screen នេះណាមួយជួយចូលហ្នឹងចប់សាច់ធរចប់សាច់រឿងតទៅនឹង viewport អត់ទេណាអូ sorry តទៅ responsive អត់ទេណាមែនទេអូខេអញ្ចឹងហ្នឹងមានន័យប៉ុណ្្នឹងឯងមួយទៀតតទៅនឹង title ណា title ចុះ title គឺកន្លែងនេះវាក៏ចេញអូតូឲ្យយើងឃើញដែរណាយើងបើក visual មកអូខេឃើញហើយកន្លែងនេះ title ឥឡូវខ្ញុំទៅបើក document ហ្នឹងមកសិន document ហ្នឹងអូខេនៅទីនេះអូខេខ្ញុំបើកវាមកអូខេទុកវាមួយចំហៀងអូខេបងប្អូនគ្នាឃើញ title អានេះ tick ឡើងនេះដូច tick ក្នុងនេះហ៎អូខេអញ្ចឹងអានេះមានន័យថាជាឈ្មោះដើមនៃ website របស់យើងអូខេដូចតែទៅ one-sala របស់ one-sala ក៏មានឃើញនៅលើហ្នឹងដែរណាអូខេ one-sala ឃើញទេ one-sala អូខេក៏បានតែ e-learning platform យ៉ាងទៅអូខេអញ្ចឹងរបស់យើងក៏អាចដាក់បានដែរយើងដាក់ថាឧទាហរណ៍ថាអីដាក់ថាខ្មែរ HTML ចឹងទៅណាមក learn HTML ចឹងទៅអូខេប៉ុណ្ណឹងមកហើយ refresh មកឃើញទេខ្មែរ HTML អូខេអញ្ចឹងអាហ្នឹងវាប៉ុណ្ណេះឯងតទៅនឹងtag មួយចំនួនដែលយើងប្រើនៅក្នុង head tag ហើយអាពពួក3នេះពពួក sorry កន្លែងនេះណាពពួក3ខាងលើនេះមានតែមួយទេដែលបង្ហាញមកលើ web page គឺណាបងប្អូនគឺនេះដែលបង្ហាញឃើញលើ web page តទៅ description ដូចខ្ញុំបានបញ្ជាក់អញ្ចឹងណានេះវាចេញនៅកន្លែងនេះណាអូខេអាហ្នឹងបង្ហាញនៅលើ web page ហើយនឹងមួយទៀតអីគេគឺ title បង្ហាញនៅលើ web page ដូចគ្នាណាប៉ុន្តែបង្ហាញនៅលើ tab bar អូខេអញ្ចឹងហ្នឹងតទៅនឹង HTML head គឺប៉ុណ្្នឹងឯងណាអូខេអរគុណច្រើន